ពជាអយុធធនណាសម្រាប់មែនយូខ្សែបំរើស្កតម៉ាក់តូមីណៃបាននិយាយថាវាពិតជារឿងដកអយុធធនដែលក្របបាល់របស់អ៊ីឌីសិនកាវ៉ានីនៅវគ្គទី1ត្រូវបានបដិសេធនៅក្នុងជំនួប Manchester United ឈ្នះ 3-1 ទៅលើក្រុម Tottenham Hotspur ខ្សែប្រយុទ្ធសញ្ជាតិអ៊ុយរ៉ាហ្គាយបានទម្លុះសំណាញ់ទីនៅនាទីទី33ជួយបីសាច់ក្រហមនៅមុខក៏ប៉ុន្តែអាញាកណ្ដាលបានសម្រេចឲ្យបាល់នោះមិនចូលទីវិញបន្ទាប់ពីរកឃើញកំហុសស្កតម៉ាក់តូមីណៃបង្កទៅលើស៊ុនហុងមិញយ៉ាងណានៅវគ្គទី2ក្រុមរបស់លោកអូលេកានីសូខៀបានរកគ្រាប់បាល់បានទៅ3គ្រាប់ចប់គ្នាដែលធ្វើបានដោយ Fred Cavani និង Mason Greenwood ជួយឲ្យ Manchester United ឈ្នះ 3-1 ក្រោយពីបញ្ចប់ការប្រកួត Scott McTominay ហាក់បីដូចជាមានក្តីសោកស្ដាយសម្រាប់គ្រាប់បាល់ដំបូងរបស់ Cavani នៅក្នុងតង់ទី1 McTominay បានលើកឡើងថាវាគឺជាគ្រាប់បាល់ចូលច្បាស់ណាស់អញ្ញាកណ្ដាលបានសាងកំហុសមួយនៅក្នុងការប្រកួតក៏ប៉ុន្តែគ្រប់គ្នាសុទ្ធតែធ្លាប់បានសាងកំហុសនៅក្នុងជីវិតគ្មានពាក្យអ្វីត្រូវនិយាយឡើយសម្រាប់ Manchester United វាពិតជាអយុត្តិធម៌ណាស់ក៏ប៉ុន្តែក្រុមយើងបានបន្តរហូតដល់ចប់ការប្រកួត PSG នឹងយកសាឡាបើសិនជា Mbappe ចាក់ចេញក្លឹបប៉ារីសបានមើលឃើញខ្សែប្រយោជន៍ Mohamed Salah មករួមក្រុមរបស់គេប្រសិនបើកីឡាករ Kylian Mbappe ពិតជាសម្រេចចិត្តចាក់ចេញពីប្រទេសបារាំងពិតមែន Mbappe នៅសល់កងត្រាជាមួយនឹងក្រុម PSG ដល់ឆ្នាំ2022ក៏ប៉ុន្តែនៅរដូវកាលនេះមានក្លឹបជាច្រើនបានបង្ហាញចំណាប់អារម្មណ៍ចង់បានរូបគេទៅហើយដោយក្នុងនោះក្លឹបយក Espanyol Real Madrid ទំនងខ្លាំងជាងគេព្រោះពួកគេតាមទិញកីឡាករវ័យ22ឆ្នាំនេះតាំងពីឆ្នាំមុនមកហើយគ្រាន់តែពេលនោះតម្លៃខ្លួនខ្ពស់ខ្លាំងពេកទៅមិនអាចសម្រេចបានដោយមើលឃើញពីការចង់បានពីសំណាក់ក្លឹបដទៃច្រើនពេកក្រុម PSG ក៏បានរៀបចំគម្រោងជាស្រេចហើយផងដែរក្នុងនោះក្រុមដែលដឹកនាំដោយលោក Pochettino ចង់បានសាឡារបស់ក្រុម Liverpool កីឡាករសញ្ជាតិអេស៊ីបរូបនេះទំនងជានឹងចែកចេញពី Anfield ផងដែរក្រោយពីមានដំណឹងថាមិនសូវជាសบายចិត្តប៉ុន្មាននោះទេនៅក្នុងរយៈពេលចុងក្រោយនេះសុនរងការរើអើងពុយសាក្លាប់មន់ខ្នៃមាសថតថ្នាក់ម៉ូស្ប៉ាបានប្រកាសថាមានការរើអើងដែលលើកខ្សែប្រយុទ្ធសុនហុងមិញតាមរយៈបណ្ដាញសង្គមក្រោយចប់ការប្រកួតរវាងក្រុមរបស់ខ្លួនជាមួយនឹង Manchester United ខ្សែប្រយុទ្ធសញ្ជាតិកូរ៉េខាងត្បូងសុនហុងមិញគឺជាដើមចំធំធ្វើឲ្យអាញាកណ្ដាលបដិសេធក្រោះបាល់របស់ Edison Cavani នៅក្នុងចំនួនស្ប៉ាចាញ់ Manchester United 3-1សុនបានដួលខ្ទប់មុខបន្ទាប់ពីប៉ះទង្គិចគ្នាជាមួយនឹង Scott McTominay ធ្វើឲ្យអាញាកណ្ដាលសម្រេចចិត្តពីនិត VAR និងមិនឲ្យក្រោះបាល់នៅចូលក្រោយចប់ការប្រកួតសុនត្រូវបានរើអើងស្អប់ខ្ពើមនៅលើបណ្ដាញសង្គមជាច្រើនទើបស្ប៉ើបានសម្រេចចិត្តចេញសេចក្តីប្រកាសមួយស្ប៉ើបានសរសេរក្រោយជំនួបរវាង Manchester United និង Tottenham Hotspur កីឡាកររបស់ពួកគេម្នាក់បានទទួលការរើអើងស្អប់ខ្ពើមប៉ុន្តែយ៉ាងណាក្លឹបនៅជាមួយនឹង Sunny Genech កាន់នៃមួយបានសរសេរនៅលើបណ្ដាញសង្គម Twitter ថាសុនសំតែនាយរដ្ឋទេសទៅកាន់ប្រទេសកូរ៉េខាងជើងចំណែកឯកាន់នៃមួយទៀតបានសរសេរថាមែនយូមិនខ្វល់នោះទេប្រសិនបើពួកយើងបាត់បង់នរណាម្នាក់ដោយបំបាក់ជើងរបស់សុនវាគឺជារឿងដែលសប្បាយចិត្តបំផុតបាល់ទាត់បច្ចុប្បន្នកំពុងតែប្រឈមមុខកាន់តែខ្លាំងនៃការរើអើងដោយផ្ទាល់ទៅកាន់កីឡាករតាមរយៈបណ្ដាញសង្គមផ្សេងៗហើយកីឡាករល្បីៗគឺជាគោលដៅធំធំបំផុតរបស់ពួកគេGreenwood តាមស្មើកំណត់ត្រារបស់ Ronaldo ខ្សែប្រយុទ្ធ Mason Greenwood បានតាមស្មើនៅកំណត់ត្រារបស់ Cristiano Ronaldo នៅក្នុងក្រុម Manchester United ជាការពិតណាស់នាមជាកីឡាករបំរុងបដូរចូលនៅតង់ទី2គឺ Greenwood បានធ្វើបានល្អមែនទែនដោយចូលរួមចំណែកបញ្ជូនបាល់ឲ្យ Edison Cavani ទាត់បញ្ចូលទីនៅនាទីទី79និងសុទ្ធបញ្ចូលទីខ្លួនឯងនៅនាទីទី96ជួយឲ្យ Man U វាយបោកយកឈ្នះក្រុម Spurs ក្នុងលទ្ធផល 3-1 ដើម្បីបន្តក្តីសង្ឃឹមប្រជែងពានរង្វាន់ Premier League ក្នុងរដូវកាលនេះនេះគឺជាកំណត់ត្រាដ៏ល្អមួយសម្រាប់ Greenwood ដោយរូបគេបានក្លាយទៅជាកីឡាករអាយុក្រោម20ឆ្នាំដំបូងគេរបស់ Man U ដែលអាចបញ្ជូនបាល់ឲ្យមិត្តរួមក្រុមសុទ្ធបញ្ចូលទីនិងទាត់បញ្ចូលទីដោយខ្លួនឯងក្នុងនាមជាកីឡាករផ្លាស់ប្ដូរចូលនៃការប្រកួតក្របខ័ណ្ឌ Premier League ចាប់តាំងពី Cristiano Ronaldo ធ្វើបានដូចគ្នាកាលពីខែវិច្ឆិកាឆ្នាំ2003ក្នុងការប្រកួតទល់ជាមួយនឹងក្រុម Portsmouthរ៉ូណាល់ដូបានដោះអោបោះចោលទាំងកំហឹងគ្រីស្ទីណូរ៉ូណាល់ដូបានដោះអោរបស់គាត់ទៅឲ្យក្មេងប្រុសម្នាក់នៅពេលដែលគាត់បានបោះវាចោលនៅចុងបញ្ចប់នៃជ័យជំនះ 3-1 របស់ក្រុមជូវិនទូសទល់ជាមួយនឹងក្រុមជីណូអាកាលពីចុងសប្តាហ៍កន្លងទៅវាបានបង្ហាញថាតារាបាល់ទាត់វ័យ31ឆ្នាំរូបនេះបានបញ្ចេញកំហឹងបន្ទាប់ពីខកខានមិនបានសុទ្ធបញ្ចូលទីនៅក្នុងជំនួបនៃក្របខ័ណ្ឌស៊េរីអេគូលូសេស្គីអាល់វ៉ារ៉ូម៉ូរ៉ាតានិងវ៉េស្តុនម៉ាខេនីសុទ្ធសឹងតែស្ថិតនៅក្នុងចំណោមអ្នករកក្របបាល់ខណៈដែលក្រុមម្ចាស់ជើងឯកអ៊ីតាលី
ទីទៀនចំណាប់អារម្មណ៍របស់ប្រព័ន្ធផ្សព្វផ្សាយជាមួយនឹងប្រតិកម្មរបស់គាត់បន្ទាប់ពីបញ្ចប់ការប្រកួតតារាសញ្ជាតិព័រទុយហ្គាល់បានដោះអោរបស់ខ្លួនចោលមុនពេលដែលគាត់ដើរចូលនៅក្នុងបន្ទប់ផ្លាស់សម្លៀកបំពាក់ហើយអោនោះត្រូវបានក្មេងឬបាល់ឬបានវាត្រូវបានគេរាយការណ៍ថាខ្សែប្រយុទ្ធជើងចាស់រូបនេះកំពុងតែបង្ហាញពីការខកចិត្តរបស់គាត់ក៏ប៉ុន្តែវាត្រូវបានគេពន្យល់ថាគាត់បានឲ្យអោរបស់គាត់ទុកជា
ស់ស្លាដៃប្រធានក្រុមជម្រើសជាតិទៅលើដីហើយបានដើរចុះទៅក្នុងបន្ទប់ក្រុមដីបន្ទាប់ពីក្របាល់របស់គាត់ត្រូវបានបដិសេធអំឡុងពេលប៉ូទីហ្គាល់ស្មើគ្នាជាមួយនឹងសេប៊ីក្នុងការជម្រុះវល់ខាប់នៅពេលដែលសួរនាំអំពីកំហឹងរបស់រ៉ូណាល់ដូគ្រូបង្វឹកជូវិនទូសលោកអាន់ទ្រីពេឡូបានចេញមុខមកការពារកូនក្រុមរបស់លោកផងដែរលោកបាននិយាយប្រាប់ទៅកាន់ទូរទស្សន៍ Sky Sport ថាវាគឺជារឿងធម្មតាទេដែលគាត់ចង់រកក្របាល់ជាពិសេសមើលឃើញថាការប្រកួតបានប្រែទៅជារបៀបជាលក្ខមួយវាគឺជាផ្នែកមួយនៃអាកប្បកិរិយារបស់ម្ចាស់ជើងឯកដែលតែងតែចង់ទុកសញ្ញារបស់ពួកគេវាគឺជាសប្តាហ៍ដ៏ជោគជ័យរបស់កីឡាករអាមេរិកកីឡាករអាមេរិកបានធ្វើផ្ទុះភ្លៀងយ៉ាងខ្លាំងនៅចុងសប្តាហ៍កន្លងទៅនេះសម្រាប់ការលេងឲ្យក្លឹបលីកកំពូលប្រចាំតំបន់អឺរ៉ុបបើសួរថាតើនរណាខ្លះជឿថាប្រិមិតប្រកាសជានឹកដល់ Christian Pulisic និង Weston McKennie មុនគេប៉ុន្តែពេលនេះយើងមកដឹងអំពីកីឡាករអាមេរិក5រូបដែលធ្វើបានល្អបំផុតនេះសប្តាហ៍នេះ Christian Pulisic រកបាន2គ្រាប់និងអាស៊ីបាន1គ្រាប់និងបានឈ្នះជា Man of the Match នៅក្នុងការប្រកួត Chelsea យកឈ្នះទៅលើ Crystal Palace 4-1ទី2Weston McKennie រកក្របាល់បាន1គ្រាប់ក្រោយបដូរចូលបាន2នាទីនៅក្នុងការប្រកួត Juventus យកឈ្នះទៅលើក្រុម Genoa 3-1ទី3 Gio Reyna បង្កើតបាល់អាស៊ីលើកទី6ប្រចាំរដូវកាលនៅក្នុងការប្រកួត Dortmund យកឈ្នះ 3-2 លើក្រុម Stuttgart ទី4 Ryan Reynolds បានបង្ហាញខ្លួនលើកដំបូងនៅក្នុងជំនួប Roma យកឈ្នះទៅលើក្រុម Bologna 1-0និងចុងក្រោយគេនោះគឺ Timothy Weah គឺជាចំណែកជួយឲ្យ Lille យកឈ្នះទៅលើក្រុម Mainz នៅក្នុងលទ្ធផល 2-0 ហើយកំពុងឈរនៅកំពូលតារាង Ligue 1ផងដែរតើ Harry Kane ឬ Haaland ដែលមែនយូគួរតែចោះកង្ត្រាយកអតីតកីឡាកររបស់ក្រុមបៃសាច់ក្រហមលោក Roy Keane បានបង្ហាញពីជំរឿសរបស់គាត់សម្រាប់កីឡាកររូបណាដែលមែនយូគួរតែចោះហត្ថលេខាមករវាងតារាឆ្នើមរបស់ក្រុម Dortmund គឺកីឡាករ Erling Haaland និងខ្សែប្រយុទ្ធរបស់ក្រុម Spurs គឺកីឡាករ Harry Kane នៅក្នុងរដូវក្តៅខាងមុខនេះជាក់ស្ដែងក្រុមរបស់គ្រូបង្វឹកលោក Ole Gunnar Solskjaer នៅតែរក្សាចំណាត់ថ្នាក់ទី2នៅក្នុងតារាងក្រោយពីទទួលបានជ័យជំនះ 3-1 ទៅលើក្រុម Spurs តែទោះជាយ៉ាងណាក៏ដោយគ្រូបង្វឹកសញ្ជាតិ Norway បានសារភាពបន្ទាប់ពីទទួលបានជ័យជំនះនៃថា Cavani នៅតែមិនទាន់សម្រេចចិត្តចំពោះការស្នាក់នៅទឹកដី Old Trafford ជាបន្តទៀតឬក៏យ៉ាងណានោះទេខណៈដែលក្រុមមែនយូក៏បានត្រៀមខ្លួនរួចជាស្រេចផងដែរនៅក្នុងការចោះហត្ថលេខាលើជម្រើសខ្សែប្រយុទ្ធឆ្នាំថ្មីម្នាក់នាទីផ្សារដោះដូរកីឡាករនាពេលខាងមុខនេះដោយឡែកទាំងគេនិង Haaland សុទ្ធសឹងតែជាគោលដៅដ៏សំខាន់ដែលក្រុមមែនយូត្រូវពិចារណារវាងពួកគេទាំងពីរបន្ទាប់ពីគេកំពុងមានអនាគតមិនច្បាស់លាស់ជាមួយ Spurs ស្របពេលដែល Haaland ក៏នឹងត្រូវក្រុម Dortmund អនុញ្ញាតឲ្យចាក់ចេញបានផងដែរជាងចាស់លោក Roy Keane បាននិយាយថាអាយុនិងតម្លៃរបស់ Haaland គួរតែជាអ្វីដែលមែនយូអាចពិចារណាបានសម្រាប់ខ្សែប្រយុទ្ធវ័យ20ឆ្នាំរូបនេះការចោះហត្ថលេខាលើគេមកកាន់ទឹកដី Old Trafford នៅក្នុងរដូវក្តៅនេះគឺកាន់តែល្អមិនតែប៉ុណ្ណោះនៅពេលដែលសួរនាំថាតើក្រុម Man U គួរចោះហត្ថលេខាលើខ្សែប្រយុទ្ធម្នាក់ទេលោក Roy Keane បាននិយាយថាបាទ 100% ព្រោះពួកគេពិតជាត្រូវការម្នាក់ Man U ចង់វិលមកឈ្នះពានវិញដូច្នេះពួកគេត្រូវការខ្សែប្រយុទ្ធម្នាក់ Harry Kane Haaland ខ្ញុំនឹងយកមួយនៅក្នុងចំណោមពួកគេតែខ្ញុំនឹងយក Haaland ច្រើនជាងព្រោះដោយសារតែអាយុនិងការអភិវឌ្ឍរបស់គេប៉ុន្តែខ្ញុំក៏នឹងមិនបដិសេធចំពោះការយក Keane ផងដែរដោយប្រសិនជាអាចគាត់គួរតែស្ថិតនៅក្នុងជម្រើសទី2នេះចាត់ការទូទៅក្រុម Manchester United Ole Gunnar Solskjaer ជឿជាក់ថាការបញ្ចប់រដូវកាលដោយទទួលបានចំណាត់ថ្នាក់ទី2នៅក្នុងក្របខ័ណ្ឌ Premier League គឺគ្មាននៃអ្វីឡើយសម្រាប់ក្រុមរបស់លោកវាជាការពិតណាស់ក្រោយយកឈ្នះ Tottenham Hotspur នៅក្នុងលទ្ធផល 3-1 គឺនៅតែបន្តឈរនៅលេខ2ដោយទទួលបាន63ពិន្ទុតាមពីក្រោយក្រុមកំពូលតារាង Manchester City រហូតដល់11ពិន្ទុដែលមាន74ពិន្ទុក៏ប៉ុន្តែបីសាច់ក្រហមនៅមានមួយប្រកួតនៅក្នុងដៃ Solskjaer បាននិយាយថាការបញ្ចប់នៅក្នុងចំណាត់ថ្នាក់ទី2គឺនេះមិនអាចចាត់ទុកវាគឺជាសមិទ្ធផលជោគជ័យបានឡើយមហិច្ឆតារបស់យើងគឺចង់បានជោគជ័យជាងចំណាត់ថ្នាក់ទី2នេះដោយតាមប្រជែងក្រុមកំពូលតារាងអ្នកមិនអាចសប្បាយចិត្តនឹងលទ្ធផលបែបនេះបានឡើយហើយពួកយើងក៏ដូចគ្នាផងដែរPique ចាំតវ៉ាក្រោយចប់ការប្រកួត El Clasico Luka Modric និង Gerard Pique បានប៉ះទង្គិចសម្ដីគ្នាបន្តិចបន្ទាប់ពីចប់ការប្រកួត El Clasico
នៅក្នុងលទ្ធផលពីទល់នឹងមួយកន្លងទៅPique មិនបានចូលជួយក្រុមទេនៅក្នុងការប្រកួតនេះក៏ប៉ុន្តែរូបគេបានចោះទៅតវ៉ាជាមួយនឹងអាជ្ញាកណ្ដាលផងដែរក្រោយពីចប់ការប្រកួតទៅយ៉ាងណាការតវ៉ានេះគឺមិនទទួលបានប្រសិទ្ធភាពអ្វីនោះទេដោយលទ្ធផលចុងក្រោយនៅតែក្រុម FC Barcelona បរាជ័យនៅក្នុងលទ្ធផលពីទល់នឹងមួយដដែលយ៉ាងណាមិញខ្សែកាពីសញ្ជាតិអេស្ប៉ាញរូបនេះក៏បានប៉ះពាក្យសម្ដីជាមួយនឹងកីឡាករលូកាមូទ្
តែ 5 នាទីទេបន្ទាប់មកទៀតលូកាមូទ្រីកក៏បានបន្តទៀតថាឲ្យចង់ថែមម៉ោងប៉ុន្មានទៀត